បាទជួយសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានខ្ញុំបាទកែសិលីជាប្រធានទីផ្សាររបស់ក្រុមហ៊ុន VY Plus ដែលបងប្អូនតែងតែឃើញជាមួយនឹងការជួយគ្រប់គ្រងនៃវិស័យគុនខ្មែរបាទហើយថ្ងៃនេះក៏សូមចែករំលែកទៅកាន់បងប្អូនថា We Hope ពិតជាមានសមត្ថភាពនៅក្នុងការដោះស្រាយនូវបញ្ហា3សំខាន់បាទទី1បញ្ហាសន្លាក់សរសៃអាស៊ីតហើយអ្វីដែលខ្ញុំចង់លើកថ្ងៃនេះគឺបញ្ហាលោកអ៊ំលពូអ្នកមីងបាទអ៊ំប្រុសអ៊ំស្រីដែលមានបញ្ហាបាទស្ពឹកស្រពន់ដៃជើងពិបាកសម្រានយកឡើងនោះគឺថាចុករួយអស់ហើយបាទពិបាកឲ្យកូនចៅចំបាច់គក់ណាហើយក្តៅក្រហាយបាត់ដៃបាត់ជើងនេះជារឿងមួយដែលលោកអ៊ំលពូអ្នកមីងតែងតែជួបប្រទះជាច្រើនខែឆ្នាំហើយព្យាយាមរកនៅដំណោះស្រាយមិនទទួលបាននៅប្រសិទ្ធភាពដូចអ្វីដែលខ្លួនចង់បានថ្ងៃនេះក៏សូមណែនាំសម្រាប់ We Hope បាទ We Hope អាចធ្វើឲ្យលោកអ៊ំលពូអ្នកមីងប្រើបាទទទួលទានក្នុងរយៈពេលតែ3ថ្ងៃទៅ7ថ្ងៃគឺបញ្ហាចាប់ដើមស្រាក់ស្រានត្រឡប់មកវិញបាទអញ្ចឹងយើងមាននៅអតិថិជនដែលបានផ្ដល់បទសម្ភាសន៍ច្រើនណាស់នៅតាមបណ្ដាខេត្តនៅទូទាំងប្រទេសកម្ពុជាអញ្ចឹងកុំភ្លេចសាកល្បងជាមួយ We Hope We Hope ពុំហើយជាខ្ញុំកាពះពវៀនហើយនឹងក្តៅក្តៅជើងក្តៅដៃហើយចាហាយបើនិយាយពីជើងវិញខ្ញុំជលក់កម៉ាយកមកដណ្ដប់លើជើងជលក់កម៉ាប៉ះតកអះយកមកជលក់លើជើងអញ្ចឹងទៅដណ្ដប់លើជើងអញ្ចឹងទៅជូតហើយក្តៅមែនទែនដូចយើងល្ងើកភ្លើងនៅចិត្តខ្លួនអញ្ចឹងហើយចាក់ទៀតចាក់មកឈិបឈិបចាចាក់ដូចយើងខ្ទួយតិចចាក់ឆាច់ឆាច់ហើយរៀងពើតហ្មងដៃជើងយើងនឹងចាក់ពើតហ្មងហើយដល់ពេលអញ្ចឹងទៅខ្ញុំនឹងក៏សម្រេចចិត្តទិញថ្នាំនឹងយកមកលេបមកប៉ុន្តែទាន់តែបានអស់ពី10គ្រាប់ធំតែ2ដល់10គ្រាប់ចា2ដល់10គ្រាប់ដូចជាបាត់ដូចអត់ដឹងខ្លួនហ្មងណាហ្នឹងហើយដូចអត់ដឹងខ្លួនហ្មងអញ្ចឹងអាការៈដែរអ្នកបងឈឺនេះកាត់ឡើងរយៈពេលប្រហែលជាប្រមាណខែប្រមាណឆ្នាំដែរហើយអ្នកបងអូយូរណាស់អញ្ចឹងចាតាំងពីកូនបើខ្ញុំ7ខែរហូតមកទល់ឥឡូវនឹង5 10ឆ្នាំជាងហើយខ្ញុំពិបាកណាខ្ញុំពិបាកក្នុងខ្លួនហើយនិយាយទៅចេះធំទៅណាឈឺយូរមែនចាឈឺតែព្យាបាលអញ្ចឹងទៅដូចថាគ្រាន់តែអន់មកអន់អញ្ចឹងណាចាអន់អញ្ចឹងទៅឈឺទៀតអន់អញ្ចឹងទៅឈឺទៀតអញ្ចឹងទៅចាដល់ពេលមកលេបថ្នាំនេះវិញតាំងពីកំហងនោមក៏បាត់នោមក៏លែងញឹកបាទចាហើយខ្ញុំជួសជាតិស្ករហ្នឹងមុនលេបហ្នឹងខ្ញុំជួសអញ្ចឹងទៅវា230អូឡើងខ្ពស់ចាដល់ពេលខ្ញុំលេបថ្នាំហ្នឹងតែជួសទៅនៅ120បាទបាទនឹងធ្វើ120នឹងបានលេបថ្នាំហ្នឹងឯងខ្ញុំជឿជាក់មែនទែនហ្មងណារហូតដល់កូនស្រីខ្ញុំហ្នឹងកំហងនោមរហូតដល់ពេទ្យគេថាឲ្យលាងឈាមទៀតពេទ្យគេថាប្រហែលជាដំណាក់កាលចង់រកលាងឈាមហ្មងបាទចាអញ្ចឹងខ្ញុំនិយាយទៅក្តុបក្នុងខ្លួនហ្មងបើកូនងាប់មួយដែលសារកំហងនោមនឹងដែរអូយើងធ្លាប់មានបងចាដល់ពេលអញ្ចឹងក្តុបក្នុងខ្លួនហ្មងបានជាប្រាប់កូនថាកូនឯងធ្វើម៉េចបើសិនជាអាយុជីវិតអស់ធ្វើណាគិតធ្វើនឹងទៅបាទកូនឯងព្យាយាមទិញថ្នាំនឹងលេបសាក់អត់យ៉ាងណាដែរព្យាយាមលេបបាទដល់ពេលលេបបានតែ2ថ្ងៃស្រាប់តែអន់បានជាអូយគេសបាយក្អះក្អាយគេនឹងទេមកប្រាប់នឹងម៉ែអើយខ្ញុំដេកក៏បានហើយនោមក៏ខ្ញុំលែងនោមញឹកចាពីដើមធ្វើការរោងចក្រកន្លះម៉ោងនោមកន្លះម៉ោងនោមមួយម៉ោងនោមសោះខ្លួនហ្មងហើយសក់គីឡូលឿនទៀតបាទបាទចា50អញ្ចឹងទៅចុះមនុស្សតែ 46 ឯងបាទប្រហែលជាមួយអាទិត្យនឹងបាទ
ចាដល់ពេលអញ្ចឹងទៅគាត់នឹងគាត់ទិញថ្នាំទិញអីនឹងព្យាយាមលាបបានតែប៉ុណ្្នឹងតែ2ថ្ងៃហ្នឹងគេអគេនឹងបានជានឹងក៏ថ្ងៃនឹងព្យាយាមលាបបើបងស្រីនៅខាងក្រោយនេះនឹងក៏ទិញលាបហ្មងគាត់ថាបានបាត់ក្តៅជើងក្តៅដៃយាយហើយគាត់ជក់បស្មាក្រោយនេះណាគាត់ថាសុំបេស្ពីក៏បូបនឹងគាត់ថានៅអត់នឹកគេចេះតែពីទាញណាចេះតែពីទាញគាត់ជក់ខ្លាំងមែនតើចាដល់ពេលគាត់លាបថ្នាំនឹងទៅគាត់ថាអូយបាត់ជក់អាស្មានឹងក្តៅជើងក្តៅដៃអីបាត់អស់អាលីងតែយ៉ាងឯងចាខ្ញុំសូមដាំផ្ញើទៅបងប្អូនទាំងអស់ដែលមានអាការៈដូចខ្ញុំអញ្ចឹងសូមប្រើវាហូបនេះទៅជាហើយចាជាដូចខ្ញុំហើយដូចអ្នកសុខអ្នកភូមិដឹងស្រាច់ហើយថាខ្ញុំឈឺរបៀបមិនរបៀបមិនចាដល់អញ្ចឹងបងប្អូនទាំងអស់គ្នានឹងសូមប្រើថ្នាំវាហូបនេះទៅជាដូចខ្ញុំហើយបាទចាអត់មានខាងក្រុមហ៊ុនណាមកសុខប៉ាន់អត់ទេអត់មានមកសុខប៉ាន់ទេខ្ញុំជាមែនខ្ញុំជាពិតមែនរហូតដល់កូនខ្ញុំប្រើផាទៀតបាទចាកូនខ្ញុំដល់ដំណាក់ការលាងឈាមក៏ធ្វើប្រើថ្នាំនឹងជាដែរសบายចិត្តមែនតើឥឡូវឡើងគីឡូឲ្យស្អាតទៀតឡើងគីឡូឲ្យស្អាតទៀតលោកគ្រូបាទឡើងគីឡូឲ្យស្អាតចាចាអរគុណចាអរគុណច្រើន